bạn chẳng dân mơ tó tê cho mình ở tipo từ lơ cái nâng thôn thiện chẳng bởi dân mơ phiếp nghi rong cruในทุนเทียนมินิธาปปวนสถานปปวนหรือก็ยังหาธาปปวนเอโคโลจีปปวนประวัติศาสตร์วัปทอนังเทศเพียบธรรมจิตนี้ตระบันงีรงครูหรือก็งีรงครูรงครูโดยสายเมนรงครูโดยสารนิวเทชอเตในแบบปอนอยู่มวยทุนเทียนได้ตระบันพลังพลายได้สารสกัมพิบเสียงเสียแตงสกัมพิบธรรมจิตยังสกัมพิบมนุษย์จังสกัมพิบมนุษย์นึกว่าไอ้เฟื่อปปวนเอโคโลจีที่ห่อโดยจีเปรย์กองกลางโดยจีแบบพบมวยในតំបន់ទេសចរធម្មជាតិដែរអញ្ចឹងនៅពេលដែលបាត់បង់ដោយសារការទន្ទ្រានរបស់មនុស្សឬក៏ដោយសារតែកំណើននីវ៉ូទឹកសមុទ្រវាធ្វើឲ្យព្រៃកោងកាងហ្នឹងឬក៏ស្ថានប្រព័ន្ធហ្នឹងបាត់បង់នេះឬក៏តំបន់ប្រវត្តិសាស្ត្រក៏អញ្ចឹងដែរនៅពេលដែលយើងមិនបានថែរក្សាគ្រប់គ្រងបានត្រឹមត្រូវទេវានឹងបាត់បង់ឬវប្បធម៌ដូចគ្នាដែរយើងប៉ះពាល់នៅពេលដែលណានៅពេលដែលសកម្មភាពរបស់មនុស្សសកម្មភាពរបស់ធម្មជាតិនេះវាប៉ះពាល់ទៅដល់ផ្នែកនៃវប្បធម៌ទេសភាពសន្តានដូចគ្នាក៏បាត់បង់ដែរហើយបើយើងមើលផលប៉ះពាល់ទាំងវិជ្ជមានទាំងអវិជ្ជមានរបស់ទេសចរទៅលើធនធានដែលប្រើប្រាស់ធនធានដែលប្រើប្រាស់ខ្ញុំលើកឧទាហរណ៍ថាដូចប្រាសាទចឹងណាប្រាសាទជាទាំងសេរីភាពសម្រាប់ការទស្សនារបស់អ្នកទេសចរអញ្ចឹងនៅពេលដែលប្រាសាទនេះត្រូវបានប៉ះត្រូវបានគ្រប់គ្រងមិនបានល្អជាពិសេសគឺការកំណត់ចំនួនឧទាហរណ៍ដោយប្រាសាទអង្គរនេះឡើងកន្លែងកំពូលហ្នឹងកន្លែងកំពូលនៃប្រាសាទហ្នឹងគឺកំណត់ចំនួនមនុស្សឲ្យឡើងថាប្រហែលម្ដង20នាក់ជាងឡើងម្ដង20នាក់អញ្ចឹងអាហ្នឹងគឺវាមានផលប៉ះពាល់ជាវិជ្ជមានល្អប្រសើរសម្រាប់ការគ្រប់គ្រងបានល្អប៉ុន្តែផលប៉ះពាល់អវិជ្ជមាននៅពេលដែលយើងមិនបានគ្រប់គ្រងបានត្រឹមត្រូវកំណត់បានច្បាស់លាស់ឬក៏ធនធានផ្សេងទៀតដែលប្រើប្រាស់ណាវានឹងប៉ះពាល់ឧទាហរណ៍ដូចទឹកអញ្ចឹងនៅខេត្តសៀមរាបអញ្ចឹងយើងដឹងហើយថាចំនួនទេសចរទៅច្រើនហើយការប្រើប្រាស់ទឹកនឹងពីមុនគឺប្រើប្រាស់ទឹកក្រោមដីអញ្ចឹងប្រើប្រាស់ទឹកក្រោមដីបូមដើម្បីយកមកផ្គត់ផ្គង់តម្រូវការរបស់អ្នកទេសចរអញ្ចឹងនៅពេលដែលភ្ញៀវទេសចរកាន់តែច្រើនអាការបូមទឹកក្រោមដីគឺកាន់តែច្រើនអញ្ចឹងវានឹងប៉ះពាល់ទៅដល់ធាតុទឹកក្រោមដីវានឹងប៉ះពាល់ទៅដល់ប្រាសាទនឹងអាចបាក់ស្រុតបានអញ្ចឹងហ្នឹងផលប៉ះពាល់អវិជ្ជមានដែលយើងឃើញនឹងកើតមានប្រសិនបើការគ្រប់គ្រងមិនបានត្រឹមត្រូវមួយទៀតរបៀបដែលធនធានត្រូវបានគ្រប់គ្រងតើគ្រប់គ្រងរបៀបម៉េចតើត្រូវធ្វើរបៀបម៉េចដើម្បីប្រើប្រាស់ធនធានទៅនឹងឲ្យមានចីរភាពដើម្បីចីរភាពដើម្បីអីដើម្បីឲ្យតម្លៃដើម្បីផ្ដល់ជាគុណសម្បត្តិសម្រាប់ក្មេងសកលក្រោយសម្រាប់សហគមន៍ខ្លួនឯងហ្នឹងឲ្យដឹងថាតើធនធានទាំងនឹងវាមានគុណតម្លៃយូរអង្វែងពីមុនឧទាហរណ៍ដូចប្រាសាទអង្គរវត្តអញ្ចឹង1000ឆ្នាំហើយនេះយើងមើលថាជាង1000ឆ្នាំរហូតមកដល់ឥឡូវរាប់ពាន់ឆ្នាំទៀតវានៅតែមានគុណតម្លៃសម្រាប់សហគមន៍វានៅតែមានគុណតម្លៃសម្រាប់ទេសចរស្រទាប់ក្រោយឬក៏ទេសចរចំនួនក្រោយចំណុចមួយទៀតដែលយើងបង្ហាញអំពីភូមិវិទ្យាពិភពលោកនិងបញ្ញត្តិភូមិវិទ្យាអញ្ចឹងកាលណាយើងនិយាយភូមិវិទ្យាពិភពលោកយើងនិយាយពីថាតើទីតាំងនៅកន្លែងណាខ្លះឧទាហរណ៍ថាតើប្រទេសតង់ស៊ីញ៉ាឬអង់គ្លេសហៅថាតង់ស៊ីនីនោះវាស្ថិតនៅទិសណាតើមហាសមុទ្រធំពីរដែលតបជាប់គ្នាដោយព្រែកជីកប៉ាណាម៉ាគឺជាមហាសមុទ្រអីតើរដ្ឋធានីរបស់ប្រទេសប្រេស៊ីលឈ្មោះអីតើពេលវេលាខុសគ្នាយ៉ាងណារវាងទីក្រុងឡុងនិងទីក្រុងមូស្គូអញ្ចឹងបើយើងមើលតង់ស៊ីញ៉ាហៅថា Tanzania គឺជាប្រទេសមួយដែលនៅទ្វីបអាហ្វ្រិកនៅទ្វីបអាហ្វ្រិកអញ្ចឹងនៅក្បែរអាហ្វ្រិកខាងកើតនេះណានៅតាមចលងក្បែរ Great Rift Valley ជិតប្រទេសកេនយ៉ាហើយតង់ស៊ីញ៉ាអញ្ចឹងយើងឃើញពីទីតាំងហើយទីតាំងតំបន់ហ្នឹងកាលពីមុនក៏ជាចំណុចពិសេសមួយដែរពាក់ព័ន្ធនឹងអីពាក់ព័ន្ធជាមួយនឹងការលេចឡើងនៃអំបូរមនុស្សនេះកាលនៅសម័យកាលការកកើតមនុស្សដំបូងនៅតង់សញ្ញាកេនយ៉ាក្បែរគ្នាហ្នឹងឯងតាមចលងមួយគឺថា Great Rift Valley តើមហាសមុទ្រពីរជាប់គ្នាដោយព្រែកជីកប៉ាណាម៉ានោះជាមហាសមុទ្រអីអញ្ចឹងគឺមហាសមុទ្រ Pacific នេះមហាសមុទ្រ Pacific ហើយនិង Atlantic អញ្ចឹងមានន័យថាក្នុងការធ្វើដំណើរបើសិនគេធ្វើដំណើរទេសចរតាមនាវាហៅថាកប៉ាល់អញ្ចឹងគេអាចឆ្លងកាត់ទៅមហាសមុទ្រ Atlantic បានណាដោយច្រក
មួយគេហៅថាព្រែកជីកប៉ាណាម៉ាណានេះព្រែកជីកប៉ាណាម៉ាបើមិនដូចទេគេត្រូវធ្វើដំណើរវាងនេះកាត់មកអាហ្វ្រិកខាងត្បូងនេះវាងតម្រាំមកដល់នេះតម្រាំមកដល់សមុទ្រCaribbeanវាត្រូវការចំណាយពេលយូរអញ្ចឹងហើយគឺងាយស្រួលព្រែកជីកប៉ាណាម៉ានេះគឺជាច្រកមួយសំខាន់ក្នុងការឆ្លងកាត់នាវាឬក៏កប៉ាល់ពីមហាសមុទ្រទាំងពីរនេះដែលភ្ជាប់ដោយព្រែកជីកហ្នឹងឯងថាតើរដ្ឋធានីរបស់ប្រេស៊ីលឈ្មោះអីឈ្មោះថា Brasilia នេះ Brasilia ទូទៅយើងច្រើនទៅលើឈ្មោះផ្សេងរបស់ប្រេស៊ីលដូចជា Sao Paulo ដូចជា Rio de Janeiro ប៉ុន្តែ Brasilia យើងមិនសូវជាដូចទេអញ្ចឹងរាជធានីនៅទីណាទីតាំងនៅកន្លែងណាគឺនៅស្ទើរតែភាគកណ្ដាលនៃប្រទេសប្រេស៊ីលទាំងមូលតើពេលវេលាខុសគ្នាយ៉ាងណារវាងទីក្រុងឡុងនិងទីក្រុងមូស្គូអញ្ចឹងបើយើងមើលខុសគ្នាយ៉ាងណានោះយើងមើលទៅលើគេហៅថាពេលវេលាម៉ោងណាអញ្ចឹងយើងត្រូវដឹងថាតើទីក្រុងឡុងនៅណាទីក្រុងឡុងគឺនៅនេះនៅចំខ្សែ Greenwich ណាទីក្រុងឡុងអញ្ចឹងបើមើលទីក្រុងឡុងម៉ោង0បើយើងមើលទៅទីក្រុងមូស្គូនៅប្រទេសរុស្ស៊ីចំម៉ោងប្រហែលបូក5អញ្ចឹងមានថាលើសម៉ោងលើសពីទីក្រុងឡុងនឹងបាន5ម៉ោងខុសគ្នា5ម៉ោងរវាងទីក្រុងឡុងនិងទីក្រុងមូស្គូនៃប្រទេសរុស្ស៊ីចំណុចមួយទៀតយើងនិយាយផែនទីអត្តឡាសនិងប្រភពព័ត៌មានផ្សេងទៀតសម្រាប់វិស័យទេសចរណ៍អញ្ចឹងបើយើងមើលផែនទីយើងដឹងហើយថាជាធនធានមួយចម្បងឬក៏ថាជាធនធានធម្មជាតិពិសេសមួយសម្រាប់ឲ្យយើងបង្ហាញពីទីតាំងនានានៅលើពិភពលោកនឹងឯងហើយក៏ជាមធ្យោបាយគមនាគមន៍ឬមធ្យោបាយបង្ហាញអំពីការតំណាក់តំណងពីកន្លែងមួយទៅកន្លែងមួយពិសេសផងដែរឧទាហរណ៍បើសិនយើងមើលសម្រាប់សហរដ្ឋអាមេរិកខាងជើងនិងអាមេរិកខាងត្បូងជាដើមតើវាមានតំណាក់តំណងគមនាគមន៍របៀបម៉េចជាផ្លូវទឹកហើយផ្លូវគោកវាកាត់នៅបែបណានេះរវាងទ្វីបទាំងពីរអាមេរិកខាងជើងអាមេរិកត្បូងតើយើងអាចស្វែងរកប្រភពព័ត៌មានទេសចរនៅកន្លែងណានេះអញ្ចឹងប្រភពព័ត៌មាននៅពេលដែលយើងអាចស្វែងរកបានគឺតាមរយៈផែនទីហ្នឹងឯងអញ្ចឹងបានជាយើងក៏លេចមើលភ្ញៀវទេសចរនៅពេលដែលគាត់មកទស្សនានៅតំបន់ណាមួយឬក៏ប្រទេសណាមួយគាត់រមែងតែមានផែនទីនៅក្នុងដៃដើម្បីថាតើត្រូវទៅកន្លែងណាហើយកន្លែងណាខ្លះដែលជាចំណុចទេសចរជាពិសេសគឺផែនទីទេសចរហ្នឹងឯងដែលបង្ហាញថាតើតំបន់ណាខ្លះជាតំបន់ដែលគេចាប់អារម្មណ៍ដែលគេអាចទៅទស្សនាក្នុងរយៈចម្ងាយណាពេលវេលាណាមួយទៀតក៏គេអាចស្វែងរកបានដែរតាមរយៈ Google Map ណាផែនទីតាម Google ហ្នឹងហើយនឹងសៀវភៅផែនទីគេហៅថា Atlas និងប្រភពព័ត៌មានផ្សេងទៀតអញ្ចឹងបើយើងក៏លេចមើលទៅលើផែនទីនេះដូចខ្ញុំបញ្ជាក់មិញវាមានមាត្រដ្ឋានខុសៗគ្នាមាត្រដ្ឋានវាមានមាត្រដ្ឋានធំវាមានមាត្រដ្ឋានតូចណាមាត្រដ្ឋានធំមាត្រដ្ឋានតូចអញ្ចឹងពេលវេលាខុសគ្នាចម្ងាយខុសគ្នាផ្លូវអាកាសនេះទៅកាន់គោលដៅអន្តរជាតិក៏ខុសគ្នាដែរអញ្ចឹងឧទាហរណ៍ថាទេសចរអឺរ៉ុបក៏ចង់មកទស្សនានៅប្រទេសកម្ពុជាហើយបើធៀបជាមួយអូស្ត្រាលីអញ្ចឹងវាឃើញលក្ខណៈខុសគ្នាពីតំបន់ទាំងហ្នឹងអញ្ចឹងរយៈចម្ងាយក៏ខុសគ្នាពេលវេលាក៏ខុសគ្នាទីតាំងព្រោះទីតាំងខុសគ្នាអញ្ចឹងធ្វើឲ្យពេលវេលាខុសគ្នាចម្ងាយខុសគ្នាដែរចម្ងាយផ្លូវអាកាសដែលត្រូវធ្វើដំណើរក៏ខុសគ្នារវាងហៅថាគោលដៅអន្តរជាតិពីតំបន់មួយទៅតំបន់មួយហ្នឹងឯងហើយការធ្វើផែនការទេសចរតាមប្រទេសនិងតំបន់ទីក្រុងធំលក្ខណៈភូមិសាស្ត្រការតាក់ទាញទេសចរចម្ងាយនិងទំនាក់ទំនងគមនាគមន៍ក៏ជាកត្តាចាំបាច់បង្ហាញនៅលើផែនទីឧទាហរណ៍ថាយើងមើលផែនទីក្រុងភ្នំពេញថាតើក្រុងភ្នំពេញនឹងជាចំណុចស្នូលនៅណាវត្តភ្នំជាតំបន់មួយដែលអាចភ្ញៀវដើរមើលតំបន់ទេសចរនឹងខ្លះកន្លែងណាទៀតក្រៅចេញពីវត្តភ្នំទៅឬក៏ចេញពីក្រុងភ្នំពេញទៅណាទៅផ្លូវជាតិលេខ1ទៅផ្លូវជាតិលេខ1សំដៅផ្លូវជាតិលេខ1នេះផ្លូវជាតិលេខ4ទៅផ្លូវជាតិលេខ4ហ្នឹងវាអាចផ្ដល់នៅអីខ្លះសម្រាប់ភ្ញៀវទេសចរគាត់អាចទស្សនាអញ្ចឹងត្រូវការរៀបចំផែនការថាតើទៅលេងនៅកន្លែងណាខ្លះតំបន់ណាទីក្រុងណាខ្លះភូមិសាស្ត្រណាខ្លះកន្លែងណាខ្លះដែលតាក់ទាញសម្រាប់ភ្ញៀវទេសចរចម្ងាយប៉ុណ្ណា
ហើយមានគណនាគមន៍ក្នុងការអាចទៅដល់ដែរឬអត់នេះជារឿងសំខាន់ហើយការតាក់ទាញទេសចរនេះជាពិសេសទេសចរក្នុងស្រុកវាយ៉ាងម៉េចដែរអញ្ចឹងឧទាហរណ៍ដូចស្រុកយើងអញ្ចឹងនៅក្នុងបរិបទនៃ COVID បែបហ្នឹងទេសចរបរទេសគឺមិនសូវមានទេអញ្ចឹងទេសចរក្នុងស្រុកនេះជាការជំរុញជាការតាក់ទាញឲ្យភ្ញៀវទេសចរក្នុងស្រុកនោះមានចលនាឬក៏ដើរអញ្ចឹងក៏វាផ្ដោតសំខាន់ទៅលើគណនេយ្យគមផងដែរការដឹកជញ្ជូននេះវាមានមធ្យោបាយដឹកជញ្ជូនគ្រប់គ្រាន់ទេវាមានគណនេយ្យគមតភ្ជាប់ទៅដល់ទេដែលអាចជំរុញទៅឲ្យទេសចរបរទេសចរក្នុងស្រុកនឹងអាចធ្វើដំណើរបានចំណែកអត្តលាសគឺការប្រមូលផែនទីដែលចងក្រងចេញជាសិភៅមួយគេហៅថាជាសិភៅអត្តលាសជាសិភៅអត្តលាសហ្នឹងគឺបង្ហាញអំពីព័ត៌មាននានាជាពិសេសគឺផែនទីនឹងឯងថាតើផែនទីស្អីខ្លះឧទាហរណ៍បង្ហាញអំពីផែនទីជាតំបន់ភ្នំនេះផែនទីសន្តានដីណាជាតំបន់ភ្នំជាទំនាបជាបឹងជាអីចឹងទៅផែនទីរដ្ឋបាលនៅកន្លែងណាខ្លះស្រុកអីខេត្តអីជាដើមនេះផែនទីតំបន់ទេសចរតើទេសចរវប្បធម៌មាននៅកន្លែងណាខ្លះទេសចរធម្មជាតិមាននៅកន្លែងណាខ្លះប្រភេទអីខ្លះឧទាហរណ៍ព្រៃភ្នំឬក៏មានជ្រោះមានទឹកធ្លាក់ឬក៏មានព្រៃឈើឬក៏មានតំបន់ឆ្នេរឬក៏កោះនានាជាដើមអញ្ចឹងប្រមូលផ្ដុំនៅក្នុងសិភៅគេហៅថាអត្តលាសនឹងឯងមួយទៀតយើងនិយាយពីប្រភពព័ត៌មានផ្សេងអញ្ចឹងប្រភពព័ត៌មានផ្សេងទៀតក្រៅពី Google Map ក្រៅពីអត្តលាសណាក្រៅពីផែនទីក៏គេប្រើផងដែរគឺ Encyclopedia អញ្ចឹងអីគេ Encyclopedia ហ្នឹងគឺវាកត់ត្រានៅឈ្មោះរាជធានីណារាជធានីឬក៏រដ្ឋធានីវាអាស្រ័យទៅលើប្រទេសនិយមប្រទេសនេះមានស្ដេចឬក៏គ្មានស្ដេចអញ្ចឹងបើប្រទេសដែលមានស្ដេចគឺរាជធានីអញ្ចឹងទៅប្រទេសដែលគ្មានស្ដេចគឺរដ្ឋធានីអញ្ចឹងទៅអញ្ចឹងកត់ត្រាអំពីរាជធានីឬរដ្ឋធានីពីប្រវត្តិសាស្ត្រនៅក្នុងប្រទេសហ្នឹងតំបន់ហ្នឹងពីវប្បធម៌តើវប្បធម៌អីរូបិយប័ណ្ណដែលហៅថាលុយហ្នឹងប្រើប្រាស់រូបិយប័ណ្ណស្អីឧស្សាហកម្មប្រទេសហ្នឹងគឺមានឧស្សាហកម្មប្រភេទអីឧស្សាហកម្មធុនស្រាលឬក៏ធុនធ្ងន់បាទឬក៏ឧស្សាហកម្មស្អីគេហ្នឹងទៅសកម្មកាត់ដេរឧទាហរណ៍ស្រុកយើងហើយមានការនាំចេញទៅប្រទេសណាខ្លះបាទហើយកលេចមើលទៅលើសូចនាករសេដ្ឋកិច្ចឧទាហរណ៍ថាតើនៅក្នុងប្រទេសមួយហ្នឹងមានការពឹងផ្អែកទៅលើសេដ្ឋកិច្ចខ្លះឧទាហរណ៍សេដ្ឋកិច្ចកសិកម្មជាងសេដ្ឋកិច្ចឧស្សាហកម្មឬក៏សេវាកម្មហើយតើសេដ្ឋកិច្ចណាដែលជាសេដ្ឋកិច្ចលេចធ្លោសម្រាប់ទ្រទ្រង់ទៅដល់សេដ្ឋកិច្ចជាតិនៅប្រទេសហ្នឹងឧទាហរណ៍ថាស្រុកយើងសេដ្ឋកិច្ចកសិកម្មជាខឿនសេដ្ឋកិច្ចបាទហើយបន្ទាប់មកមានសេវាកម្មហ្នឹងទៅសេវាកម្មទេសចរហើយនឹងមានឧស្សាហកម្មទុនស្រាលដូចជាកាត់ដេរជាដើមជាដំណើរការជំរុញទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិហើយភាសាដែលប្រើប្រាស់ជាភាសាអីណាហើយនឹងប្រកាន់សាសនាអីអញ្ចឹងនៅក្នុង Encyclopedia គឺកត់ត្រាទាំងអស់ហ្នឹងអញ្ចឹងវាមានព័ត៌មានទាំងអស់ហ្នឹងដែលផ្ដល់សម្រាប់ទេសចរភ្ញៀវទេសចរគាត់មុននឹងទៅទស្សនានៅតំបន់មួយប្រទេសមួយគឺគាត់យោងទៅលើព័ត៌មានទាំងហ្នឹងមួយទៀតសភៅទេសចរឬក៏មគ្គុទ្ទេសក៍ណាមគ្គុទ្ទេសក៍ទេសចរឬសភៅទេសចរហ្នឹងណានឹងសភៅទេសចរហ្នឹងអញ្ចឹងវាផ្ដល់ព័ត៌មានពីប្រទេសណាប្រទេសឈ្មោះប្រទេសអីហើយគោលដៅដែលមានសក្តានុពលនៅកន្លែងណាខ្លះឧទាហរណ៍ស្រុកយើងអញ្ចឹងស្រុកយើងឧទាហរណ៍ថាសៀមរាបកំពង់សោមកពតកោះកុងទៅបាត់ដំបងមានអីខ្លះណាទីមានជ័យបៃលិនរតនគិរីមណ្ឌលគិរីអញ្ចឹងទៅជុំវិញបឹងទន្លេសាបតំបន់ជុំវិញបឹងទន្លេសាបតើមានសក្តានុពលទេសចរខ្លះនិងតម្រូវការរបស់អ្នកទេសចរលើសពីប៉ុណ្ណឹងទៀតគឺតកតងចំណាប់អារម្មណ៍របស់អ្នកទេសចរណាថាតើអ្នកទេសចរគាត់ចាប់អារម្មណ៍ទៅទស្សនាទៅទីណាឧទាហរណ៍ថាគាត់ចង់ទៅទស្សនាតំបន់ឆ្នេរអញ្ចឹងគាត់ត្រូវគិតអំពីលក្ខណៈនៃការធ្វើដំណើរទៅតំបន់ឆ្នេរចង់មើលឆ្នេរចង់មើលពលរដ្ឋដែលរស់នៅតំបន់ឆ្នេរប្រកបអាជីវកម្មប្រកបមុខរបរស្អីជាពិសេសអាចថាចង់មើលផ្កាថ្មណាចង់មើលពពួកមច្ឆជាតិនៅតំបន់ផ្កាថ្មហ្នឹងពីស្មៅសមុទ្រទៅដើមប្រភពព័ត៌មានមួយទៀតគឺខិត្តប័ណ្ណធ្វើដំណើរអញ្ចឹងបើយើងក៏លេខមើលខិត្តប័ណ្ណធ្វើដំណើរបង្ហាញអំពីគោលដៅទេសចរឧទាហរណ៍ថាកពតទៅលេងអ្នកខ្លះកោះហំសាយណាទៅលេងកោះហំសាយភ្នំបូកគោជាដើមណាតំបន់បតកលាឬក៏ភ្នំលាអាងជាដើមសុទ្ធតែជាព័ត៌មានអំពីគោលដៅទេសចរហើយថាតើនៅតំបន់ទាំងនោះវាមានសកម្មភាពទេសចរខ្លះ
nhé cầm phim để show cho họ tha làm cái post miền ca phơi đầm nào cho mưa nâu nôm sầm bầu pram việc sai mà rồi rồi có tầm quan xem thiết để sẽ là bộ rồi có ai miền cả làng chi con ai chỉ đá miền cả làng chi how tha cable car ai chỉ đá thế nhé hay chùm rơi phơi đầm nào ai phơi đầm nào bị bách nhé phơi đầm nào bị bách ai tàu rồi chun bởi con ai phơi đầm nào được thoải chứ riêng mày thế nhé hay lẽ khả năng cast thiết tiếng mày cast thiết nâng cái đau nhé đau bò miếng trong đó cast thiết bán 30 degree rồi có 40rồi có 32 degree rồi còn 20 degreeនៅពេលវេលាណាចាប់ពីខែណាដល់ខែណាជាដើមនឹងផ្ដល់អំពីព័ត៌មានហៅថាផែនទីទេសចរណ៍អញ្ចឹងផែនទីទេសចរណ៍នៅក្នុងខេត្តមួយគឺរមែងបង្ហាញពីតំបន់ទេសចរណ៍ថាទៅណាខ្លះកន្លែងណាខ្លះដែលជាកន្លែងផ្ដល់គោលដៅសម្រាប់ភ្ញៀវទេសចរគាត់ទៅទស្សនាបានមួយទៀតយើងបង្ហាញពីភាពខុសគ្នារវាងអីពីព្រោះកាលណាយើងនិយាយពីភូមិជាសម្រាប់ការធ្វើដំណើរនិងបញ្ញត្តិភូមិជាហ្នឹងគឺត្រូវបង្ហាញពីទីតាំងនានាជាពិសេសយើងបង្ហាញពីទ្វីបឧបទ្វីបតំបន់និងប្រទេសអញ្ចឹងបើយើងកលេចមើលនៅលើផែនទីនេះយើងឃើញថាមានតំបន់នានាជាទ្វីបអាមេរិកជើងអាមេរិកត្បូងបាទអាហ្វ្រិកអឺរ៉ុបអាស៊ីនិងអូសេអានីជាដើមថាតើនៅតំបន់ទាំងហ្នឹងវាមានទ្វីបទាំង7ហ្នឹងហើយនេះហើយនឹងមហាសមុទ្រស្អីខ្លះដែលយើងឃើញមាន Pacific Atlantic ឥណ្ឌាណាមានមហាសមុទ្រអាកទិកឯជាដើមតែជាប្រភពដែលគេអាចធ្វើដំណើរដោយវិធីម៉េចហើយថាតើនៅក្នុងទ្វីបទាំងហ្នឹងមានអីទៀតតំបន់ឧទាហរណ៍អាស៊ីវាមានតំបន់អាស៊ីអាគ្នេយ៍អាចមកនេះបានអាស៊ីអាគ្នេយ៍តើអាស៊ីអាគ្នេយ៍វាមានសក្តានុពលទេសចរអីនៅអាស៊ីអាគ្នេយ៍អាស៊ីបូព៌ាមជ្ឈិមបូព៌ាណាពពួកមជ្ឈិមបូព៌ានិងពពួកបច្ចឹមបូព៌ាណាបច្ចឹមបូព៌ាតើនៅក្នុងតំបន់ទាំងអស់ហ្នឹងមានសក្តានុពលស្អីខ្លះសម្រាប់តំបន់បន្ទាប់មកគេអាចកលេចមើលទៅតាមប្រទេសឧបមាដូចនៅអាស៊ីអាគ្នេយ៍អញ្ចឹងតើប្រទេសកម្ពុជាសក្តានុពលទេសចរស្អីប្រទេសថៃសក្តានុពលទេសចរអីប្រទេសវៀតណាមសក្តានុពលទេសចរស្អីខ្លះតើមានស្អីខ្លះដែលអនុញ្ញាតឲ្យគេអាចទៅទស្សនានៅតំបន់ទាំងនោះបានអញ្ចឹងបើយើងកលេចមើលលើទ្វីបស្អីគេទ្វីបគឺជាតំបន់ទាំងដីដែលរួមមានទ្វីបអាស៊ីអឺរ៉ុបអាហ្វ្រិកអូសេអានីអាមេរិកខាងជើងអាមេរិកខាងត្បូងនិងអង់តាក់ទិកជាដើមនេះដូចជាបញ្ជាក់អញ្ចឹងហើយឧបទ្វីបគឺជាទាំងដីដែលមានលក្ខណៈជាផ្នែករបស់ទ្វីបដូចជាឧបទ្វីបឥណ្ឌូចិនឧបទ្វីបឥណ្ឌាជាដើមសុទ្ធតែជាផ្នែកដែលយើងឃើញថានៅជាប់ជាមួយនឹងទ្វីបអាស៊ីទាំងមូលដែលជាឧបទ្វីបគឺទូជាងទ្វីបចំណែកប្រទេសវិញយើងនិយាយពីជាតំបន់ដែនដីដែលមានលក្ខណៈនយោបាយខុសគ្នាហៅថារដ្ឋណារដ្ឋឃើញទេអញ្ចឹងឧទាហរណ៍ដូចយើងកម្ពុជាយើងទូចមួយនេះជារដ្ឋមួយជាប្រទេសមួយថៃជាប្រទេសមួយវៀតណាមអូស្ត្រាលីជាប្រទេសមួយដែរណាញូហ្សេឡង់ឥណ្ឌូនេស៊ីបាទម៉ាឡេស៊ីសិង្ហបុរីទូចទីមួយនិងប្រទេសនានាទៀតយើងឃើញនៅលើផែនទីនេះដែលបង្ហាញពីរដ្ឋហ្នឹងហើយរដ្ឋនីមួយឬប្រទេសនីមួយហ្នឹងបង្ហាញអំពីជនជាតិរបស់ខ្លួនជាជនជាតិស្អីវប្បធម៌របៀបរបបនៃការរស់នៅការបែងចែកភូមិសាស្ត្រខុសៗគ្នារវាងជាតិមួយទៅជាតិមួយណាហើយការបែងចែកហ្នឹងគឺជាដំណើរការនយោបាយហើយការនយោបាយអីនយោបាយនៃការបែងចែកភូមិសាស្ត្រនៃការបែងចែកនៃជនជាតិប្រទេសជាតិហ្នឹងឧទាហរណ៍បើយើងមើលនយោបាយប្រទេសនយោបាយភូមិសាស្ត្រខ្មែរខុសពីថៃអញ្ចឹងទៅប៉ុន្តែវាមានតំណែងពូជសាសន៍រវាងពូជសាសន៍ទាំងពីរហ្នឹងពីសម័យមុនអញ្ចឹងទៅចំណែកតំបន់ឬក៏ភូមិភាគអញ្ចឹងបើសិនយើងមើលប្រទេសមួយអាចបែងចែកទៅជាតំបន់ឬភូមិភាគប្រទេសមួយបែងចែកជាតំបន់និងភូមិភាគឧទាហរណ៍បើកម្ពុជាយើងអាចបែងថាភូមិភាគអាស៊ីណាសំទោសភាគនិរដីមានកំពង់សោមមានពោធិ៍មានកោះកុងទៅភាគឦសានមានរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងហ្នឹងទៅគេចាត់ទុកជាភូមិភាគឦសាន
សម្រាប់គោលបំណងរដ្ឋបាលដែលសម្រាប់ប្រទេសយើងហៅថាខេត្តសម្រាប់ប្រទេសដូចអាមេរិកចឹងគេបែងចែកទៅជារដ្ឋមានរដ្ឋផ្សេងៗចឹងទៅអញ្ចឹងផ្អែកទៅលើមូលដ្ឋានភូមិសាស្ត្រហ្នឹងហើយផ្អែកលើភូមិឋានភូមិសាស្ត្រគេមើលទៅលើថាតើមានស្អីខ្លះទៀតឧទាហរណ៍ភូមិភាគនិរតីប្រទេសកម្ពុជាវាមានតំបន់ភ្នំមានតំបន់ឆ្នេរជាដើមតែជាសក្តានុពលសម្រាប់ទេសចរខ្លះដូចជាភ្នំការ hiking ឡើងភ្នំឡើងអីទស្សនាជាដើមឬតំបន់ឆ្នេរទៅលេងឆ្នេរងូតទឹកអីជាដើមឬក៏មើលផ្កាថ្មមើលតំបន់ឆ្នេរលក្ខណៈវប្បធម៌គេមើលទៅលើតំបន់ដែលមានជនជាតិផ្សេងៗឧទាហរណ៍ភាគឦសានតើវប្បធម៌នៃបងប្អូនជនជាតិដើមភាគតិចឧទាហរណ៍ដូចក្រឹងតើវប្បធម៌ទំនៀមទម្លាប់គាត់រស់នៅគាត់របៀបម៉េចប្រពៃណីគាត់របៀបម៉េចជនជាតិចរាយរបៀបម៉េចជនជាតិកវេតរបៀបម៉េចជនជាតិទំពូនរបៀបម៉េចឃើញទេអានេះគឺជាលក្ខណៈមួយបង្ហាញពីតំបន់ឬហៅភូមិភាគនៅស្រុកយើងប៉ុន្តែបើកាលណាគេនិយាយពីតំបន់គឺគេផ្ដោតទៅលើផងដែរគឺវាមានស្ថានធំដូចជាតំបន់អាស៊ីអាគ្នេយ៍ចឹងអញ្ចឹងបើយើងមើលអាស៊ីអាគ្នេយ៍ក៏ជាតំបន់មួយអាស៊ីខាងកើតដូចខ្ញុំបញ្ជាក់អំបញ្ញមិញនេះអាស៊ីខាងកើតបាទអាស៊ីខាងត្បូងអាស៊ីកណ្ដាលនិងពពួកអាស៊ីមជ្ឈិមអញ្ចឹងវាបែងចែកទៅតាមតំបន់ភូមិសាស្ត្រនៃទ្វីបហ្នឹងហើយបើយើងមើលមាត្រដ្ឋានបើតាមមាត្រដ្ឋានសកលគេបែងចែកពិភពលោកជាតំបន់អាកាសធាតុអញ្ចឹងតំបន់អាកាសធាតុដូចគ្នាយើងបានដឹងតំបន់អាកាសធាតុអេក្វាទ័រជាដើមអញ្ចឹងអេក្វាទ័រយើងឃើញកាត់ឥណ្ឌូនេស៊ីអញ្ចឹងឥណ្ឌូនេស៊ីចំនៃអេក្វាទ័រនេះតំបន់អេក្វាទ័រតំបន់ត្រូពិកនេះខ្មែរយើងកម្ពុជាយើងថៃវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីជាដើមសុទ្ធតែតំបន់ស្ថិតនៅក្នុងតំបន់ត្រូពិកចឹងទៅឬក៏តំបន់អាកាសធាតុគេមេឌីទែរ៉ាណេអញ្ចឹងមេឌីទែរ៉ាណេតើវាផ្ដល់គុណសម្បត្តិស្អីខ្លះសម្រាប់ទេសចរតំបន់អាកាសធាតុមធ្យមនៅជិតអឺរ៉ុបជាប់អឺរ៉ុបនិងអាហ្វ្រិកនេះជាមេឌីទែរ៉ាណេអញ្ចឹងបើមេឌីទែរ៉ាណេវាគុណប្រយោជន៍សម្រាប់តំបន់អាកាសធាតុត្រជាក់បង្គួរអញ្ចឹងវាផ្ដល់ទៅដល់អ្នកទេសចរគាត់អាចទៅទស្សនានៅកាលណាសំណួរអញ្ចឹងសំណួរនេះអ្នកទាំងអស់គ្នាត្រូវការឆ្លើយចូលជ្រើសរើសប្រទេសមួយដែលអ្នកស្គាល់បន្ទាប់មកធ្វើការពិភាក្សាពីបញ្ហានិងភាពខុសគ្នាដែលបានជួបប្រទះដោយអ្នកទេសចរពីប្រទេសមួយផ្សេងទៀតមានន័យថាយើងអាចធ្វើការងារជាក្រុមតូចអាច2នាក់ទៅបាទការងារក្រុមតូច2នាក់ទៅហើយយើងជ្រើសរើសប្រទេសមួយដែលយើងស្គាល់ណាប្រទេសដែលយើងស្គាល់មានន័យថាម៉េចមានថាយើងអត់រើសប្រទេសខ្លួនឯងទេប្រទេសកម្ពុជាអញ្ចឹងណាឬក៏យើងអាចរើសក៏បានដែរហើយយើងអាចពិភាក្សាព្រោះប្រទេសយើងស្គាល់បើសិនយើងអត់ធ្លាប់ទៅប្រទេសផ្សេងដូចវៀតណាមដូចថៃឡាវកម្ពុជាឬក៏ម៉ាឡេស៊ីសិង្ហបុរីផ្សេងទៀតណាអញ្ចឹងយើងអាចរើសប្រទេសខ្លួនឯងក៏បានដែរហើយយើងអាចពិភាក្សាមើលថាតើនៅពេលដែលភ្ញៀវទេសចរមកលេងនៅក្នុងប្រទេសហ្នឹងតើពួកគាត់ជួបប្រទះបញ្ហាអីខ្លះហើយអ្វីជាភាពខុសគ្នាដែលពួកគាត់ជួបប្រទះណារវាងដោយអ្នកឬក៏ដោយអ្នកទេសចរពីប្រទេសផ្សេងមួយទៀតឧបមាថាគាត់មកទេសចរមកប្រទេសផ្សេងមួយទៀតតែគាត់មកប្រទេសខ្មែរយើងតើគាត់ជួបប្រទះនឹងមានភាពខុសគ្នាយ៉ាងម៉េចខ្លះសម្រាប់ការមកទស្សនានៅក្នុងប្រទេសកម្ពុជាហ្នឹងឯងអញ្ចឹងគ្នាយើងត្រូវការឆ្លើយហើយសរសេរមកហើយផ្ញើមកឲ្យខ្ញុំនៅពេលដែលយើងចប់មេរៀនហ្នឹងបាទសប្តាហ៍ក្រោយយើងអាចផ្ញើមកខ្ញុំមួយទៀតយើងនិយាយពីរយៈទទឹងអញ្ចឹងបើយើងមើលរយៈទទឹងនិងរយៈបណ្ដោយជាទីតាំងដែលកំណត់អំពីទីតាំងផ្សេងលើផែនដីដែលយើងហៅថាខ្សែរយៈទទឹងអញ្ចឹងបើទទឹងគឺកំណត់ជាអត្តគោល2គឺអត្តគោលខាងជើងនិងអត្តគោលខាងត្បូងដោយខ្សែអេក្វាទ័រដែលយើងហៅខ្សែសូត្រណាអញ្ចឹងវាមាន90ដឺក្រេខាងជើងនិង90ដឺក្រេខាងត្បូងដែលយើងនិយាយហៅរយៈទទឹងឯងរយៈបណ្ដោយគឺកំណត់180ដឺក្រេរវាងរយៈបណ្ដោយខាងលិចខាងឆ្វេងខាងលិចនិងរយៈបណ្ដោយខាងកើតអញ្ចឹងពុះកាត់នៅកន្លែងណានៅតំបន់ខ្សែ Greenwich គឺទីក្រុងឡុងកាត់ទីក្រុងឡុងអញ្ចឹងបែងចែករវាងបាទអត្តគោលខាងកើតបែងចែករវាងរយៈបណ្ដោយខាងកើតនិងរយៈបណ្ដោយខាងលិចណាពីខ្សែសូននេះខ្សែ Greenwich ទៅខាងឆ្វេងដៃ180ខាងស្ដាំដៃ180គឺខាងលិចនិងខាងកើត
ចឹងបើយើងមើលទៅលើពេលវេលាផងដែរកំណត់ពេលវេលាទៅលើខ្សែ Greenwich ចឹងយើងឃើញថាខ្សែ0នៅទីក្រុងឡុងអញ្ចឹងបើខ្សែ0នៅទីក្រុងឡុងនេះយើងឃើញខាងឆ្វេងដៃនេះខាងឆ្វេងដៃគឺខាងលិចនេះយើងរាប់គឺបូកពេលវេលាមានថាបើសិនម៉ោងយើងអាចរាប់ឧទាហរណ៍បើសិននៅទីក្រុងឡុងម៉ោង0តើនៅប្រទេសកម្ពុជាយើងម៉ោងប្រហែលអញ្ចឹងបើកម្ពុជាយើងម៉ោងប្រហែលយើងមើលនេះខ្សែ7មានថាយើងដកពីខ្សែ0មកគឺយើងតិចជាងក្រុងឡុង7ម៉ោងឃើញទេអញ្ចឹងយើងមើលទៅលើពេលវេលាហ្នឹងគឺតាក់ទងទីតាំងអញ្ចឹងអាទីតាំងរបៀបហ្នឹងគឺវាផ្ដល់ជាព័ត៌មានសម្រាប់ភ្ញៀវទេសចរដែលគាត់អាចទៅទស្សនាឧទាហរណ៍ថាគាត់ចង់គាត់មកពីអឺរ៉ុបឧទាហរណ៍ថាប្រទេសណាមួយណានៅអឺរ៉ុបឧទាហរណ៍ថានៅអង់គ្លេសអញ្ចឹងចុះឬក៏នៅរូមនៅអ៊ីតាលីអញ្ចឹងអ៊ីតាលីម៉ោងប្រហែលជាម៉ោង8ឧទាហរណ៍ថា8យប់អញ្ចឹងគាត់មកលេងនៅកម្ពុជាម៉ោងប្រហែលម៉ោង3ព្រឹកឃើញទេ8យប់អញ្ចឹងនៅកម្ពុជាគឺម៉ោង3ព្រឹកអញ្ចឹងវាមានពេលវេលាគឺខុសៗគ្នាអញ្ចឹងពេលវេលានឹងឯងគឺយើងហៅថាទិន្នន័យអំពីរយៈបដោយរយៈតឹងនេះគឺជាទិន្នន័យមួយសំខាន់ឬក៏ជាព័ត៌មានមួយសំខាន់សម្រាប់ភ្ញៀវទេសចរដើម្បីយល់ដឹងថាតើគាត់គួរទៅទស្សនាឬក៏ទៅប្រទេសនឹងនៅវេលាម៉ោងណាដើម្បីចំណេញពេលវេលាក្នុងការទស្សនាជាដើមចំណែកឯក្នុងការទៅទស្សនានៅប្រទេសឬតំបន់គេត្រូវការគិតផងដែរអំពីព័ត៌មានពីអាកាសធាតុអញ្ចឹងយើងមើលថាតើស្អីទៅអាកាសធាតុកាលណាយើងនិយាយពីអាកាសធាតុគេនិយាយពីគំរូណាជាគំរូមធ្យមនៃធាតុអាកាសសម្រាប់តំបន់មួយគំរូមធ្យមមានន័យថាគេមើលទៅលើប៉ារ៉ាម៉ែត្រអាកាសធាតុរួមមានសីតុណ្ហភាពទឹកភ្លៀងជាមធ្យមក្នុងរយៈពេលមួយយូរជាងតិច30ឆ្នាំក៏ប៉ុន្តែបើគេមើលក្នុងរយៈពេលខ្លីប្រចាំថ្ងៃចាំសប្តាហ៍ជាដើមត្រឹម1-2សប្តាហ៍គេមើលលើលក្ខខណ្ឌនៃធាតុអាកាសអញ្ចឹងលក្ខខណ្ឌធាតុអាកាសគឺជាការប្រែប្រួលប្រចាំថ្ងៃនៃសីតុណ្ហភាពកំណត់អាកាសខ្យល់បក់ជាដើមឧទាហរណ៍ដូចថ្ងៃនេះចឹងខ្ញុំមានអារម្មណ៍ថាក្តៅឧទាហរណ៍សីតុណ្ហភាពបាន35អង្សាសំណើមប្រមាណ 25% នៅម៉ោង12ឧទាហរណ៍ហើយទឹកភ្លៀង0ឧទាហរណ៍មានភ្លៀងទេអញ្ចឹងយើង feel អញ្ចឹងបានជាកាលណាយើងនិយាយពីអាកាសធាតុគឺជាអ្វីដែលយើងរំពឹងថាបើសិននិយាយពីសីតុណ្ហភាពការឡើងយើងរំពឹងថាការឡើងដល់ប្រមាណក្នុងរយៈពេល30ឆ្នាំការឡើងបានចំណែកឯធាតុអាកាសគេសំដៅទៅលើអ្វីដែលយើងទទួលបានឧទាហរណ៍ថាថ្ងៃនេះយើងមានអារម្មណ៍ថាក្តៅអញ្ចឹងក្តៅនឹងសីតុណ្ហភាពបានសីតុណ្ហភាព35អង្សាសេអញ្ចឹង35អង្សាគឺជាអ្វីដែលយើងទទួលនៅកំឡុងពេលដែលយើងមានអារម្មណ៍ថាក្តៅហ្នឹងឯងអញ្ចឹងវាមានការប្រែប្រួលប្រចាំថ្ងៃរាប់ម៉ោងប្រចាំថ្ងៃឬក៏ត្រឹមតែសប្តាហ៍តែប៉ុណ្ណោះសម្រាប់ធាតុអាកាសមួយទៀតយើងនិយាយពីរដូវតើស្អីទៅជារដូវរដូវជាពេលវេលាក្នុងមួយឆ្នាំដែលមានលក្ខណៈធាតុអាកាសខុសគ្នាអញ្ចឹងគេបែងចែកទៅតាមតំបន់ឧទាហរណ៍បើតំបន់ត្រូពិកដូចយើងអញ្ចឹងគេបែងចែកតែ2រដូវទេរដូវប្រាំងរដូវវស្សាដែលផ្អែកទៅលើលក្ខខណ្ឌសីតុណ្ហភាពនិងទឹកភ្លៀងអញ្ចឹងយើងឃើញមានលក្ខណៈខុសគ្នារវាងរដូវប្រាំងរដូវវស្សារដូវប្រាំងស្ងួតអត់សូវមានភ្លៀងច្រើនទេរដូវវស្សាមានភ្លៀងច្រើនមិនសូវស្ងួតទេអញ្ចឹងមានថាមានពន្លឺព្រះអាទិត្យច្រើនពេលរដូវប្រាំងពន្លឺព្រះអាទិត្យអត់សូវច្រើនទេនៅរដូវវស្សាដោយសារមានពពកមានអីដាច់ចឹងទៅតែបើយើងមើលតំបន់អាកាសធាតុត្រជាក់បង្គួរគេបែងចែកជា4ចឹងទៅ spring ណា spring នៅរដូវ spring រដូវស្លឹកឈើជ្រុះ summer ណានៅ summer រដូវក្តៅនៅ autumn នេះរដូវស្លឹកឈើរដូវស្លឹកឈើលាស់សំដៅរដូវស្លឹកលាស់រដូវ summer រដូវក្តៅរដូវ autumn រដូវស្លឹកឈើជ្រុះនិងរដូវត្រជាក់នេះរដូវទឹកកកធ្លាក់ជាដើមអញ្ចឹងវាមានពេលវេលាខុសគ្នារដូវខុសគ្នាអញ្ចឹងប្រសិនបើមនុស្សចង់ទៅលេងនៅតំបន់អាកាសធាតុត្រជាក់បង្គួររបៀបហ្នឹងតើគេគួរទៅពេលវេលាណាឧទាហរណ៍បើសិនយើងចង់ទៅ winter គឺត្រជាក់ខ្លាំងតើយើងអាចធន់នឹងអាកាសធាតុត្រជាក់នឹងបានប៉ុណ្ណាអញ្ចឹងគេត្រូវការត្រៀមនឹងការធ្វើដំណើរទៅលេងនៅតំបន់មួយដែលមានការធ្លាក់ទឹកកកណាឬក៏គេចង់មើលទេសភាពផ្សេង
រដូវស្លឹកឈើជ្រុះនៅ autumn នៅរដូវស្លឹកឈើជ្រុះអញ្ចឹងគេនៅទៅពេលវេលាណាអញ្ចឹងគេត្រូវក៏លេខមើលទៅលើដំណើរការដែលគេត្រូវទៅមួយទីសោតយើងមើលទៅលើអីឋានលេខាអញ្ចឹងឋានលេខានេះក៏ជាចំណុចសំខាន់យើងនិយាយពីសន្តានដីអញ្ចឹងសន្តានដីឬឋានលេខានេះចង់ផ្ដោតទៅលើលក្ខណៈផ្សេងៗនៃផ្ទៃដីផ្ទៃផែនដីដែលបង្កើតជាទេសភាពសន្តានដូចជាអីជួរភ្នំអញ្ចឹងវាមានជាជួរភ្នំវាមានជាចលងមានបឹងមានទន្លេមានព្រៃឈើមានវាលលំហខ្សាច់ជាដើមសុទ្ធតែបង្ហាញពីលក្ខណៈនៃឋានលេខាហើយអាហ្នឹងជាចំណុចមួយដែលបង្ហាញពីថាតើអ្នកទេសចរគួរតែទៅទស្សនាកន្លែងណាដែលពួកគាត់ចាប់អារម្មណ៍ឧទាហរណ៍ចង់ទៅលេងតំបន់ភ្នំតំបន់ចលងមានបឹងមានទន្លេមានព្រៃឈើឬវាលលំហខ្សាច់ជាដើមឋានលេខាគឺវាល្អសម្រាប់គោលដៅទេសចរនេះល្អមានថាជាបែបទេសចរធម្មជាតិឧទាហរណ៍បើសិនយើងមើលសម្រាប់ប្រទេសកម្ពុជាយើងតំបន់ជួរភ្នំក្រវាញហើយនេះជាតំបន់ឋានលេខាជួរភ្នំដងរែកផងដែរនេះដែលជាតំបន់យកពោះពងរាបវិសាលដែលជាចំណុចមួយដែលជំរុញទៅដល់ទេសចរអាចដើរមើលព្រៃមើលអីបាទដែលមានអាកាសធាតុត្រជាក់បង្គួរដែលអាចឲ្យមនុស្សស្រួលក្នុងការធ្វើដំណើរហើយឋានលេខាហ្នឹងណាគឺរយៈកម្ពស់មានឥទ្ធិពលជាចម្បងទៅលើអីផ្នែកផ្សេងនៃភូមិជារូបដូចជាអីអាកាសធាតុដូចខ្ញុំបញ្ជាក់បាញ់មិញបើយើងក៏លេខមើលតំបន់ភ្នំព្រោះបើយើងក៏លេខមើលទៅតាមអាយ៉ាបាទិក cooling តំបន់ភ្នំគឺអត់សូវក្តៅទេព្រោះនៅក្នុងស្រទាប់បរិយាកាសផែនដីមណ្ឌលអាកាសចលនេះគឺយើងឡើងតែ100គីឡូម៉ែត្រគឺសីតុណ្ហភាពថយចុះ1អង្សាសេអញ្ចឹងបើសិនរយៈកម្ពស់ខ្ពស់តំបន់ភ្នំតំបន់ពងរាបជាដើមលក្ខខណ្ឌសីតុណ្ហភាពគឺមិនទាបអញ្ចឹងលក្ខខណ្ឌអាកាសធាតុនិងធាតុអាកាសអំណោយផលសម្រាប់អ្នកទេសចរដែលគាត់មិនត្រូវការលក្ខខណ្ឌអាកាសធាតុក្តៅពេកលំហូរទន្លេក៏ជាលក្ខណៈរូបសំខាន់ផងដែរតាមរយៈការធ្វើដំណើរតាមរយៈការទស្សនាតាមប្រព័ន្ធដងផ្លូវប្រព័ន្ធលំហូរទន្លេឧទាហរណ៍ដូចជាការប្រកបជីវិតការប្រកបមុខរបរចិញ្ចឹមជីវិតរបស់ពលរដ្ឋតាមដងទន្លេការនេសាទជាដើមភាពខុសគ្នានៃសារពើរុក្ខជាតិបាទតាមតំបន់ភ្នំព្រៃឈើសត្វជាដើមហើយនឹងសក្តានុពលកសិកម្មអញ្ចឹងឃើញថាតើមានប្រភេទព្រៃអីខ្លះនៅតំបន់ភ្នំណាតំបន់ឧទាហរណ៍ថាតំបន់ជួរភ្នំក្រវាញមានប្រភេទរុក្ខជាតិគេអាចដើរមើលរុក្ខជាតិគេអាចដើរមើលប្រភេទសត្វនានាដែលជួយឲ្យគេអាចកត់សម្គាល់ដឹងអំពីប្រភេទសត្វនានាដែលកម្រឬសត្វដែលស្ទើរតែគ្មាននៅប្រទេសគេហើយតើតំបន់មួយចំនួនទៀតវាមានសក្តានុពលកសិកម្មកម្រិតណាឧទាហរណ៍ប្រៀបធៀបរវាងបាត់ដំបងហើយកំពង់ចាមឬបាត់ដំបងនិងព្រៃវែងឬក៏ខេត្តកំពង់ចាមព្រៃវែងជាដើមតើតំបន់ណាវាមានសក្តានុពលកសិកម្មអីខ្លះឧទាហរណ៍កំពង់ចាមកសិកម្មចម្រុះក្រៅពីដំណាំស្រូវគឺមានប្រភេទដំណាំកសិឧស្សាហកម្មផ្សេងទៀតឧទាហរណ៍ដូចកស៊ូដូចទុរេនដូចជាម្រេចជាដើមអញ្ចឹងយើងឃើញពីសក្តានុពលទៅហ្នឹងចំពោះគណនេយ្យគមន៍ដឹកជញ្ជូនវិញវាពាក់ព័ន្ធជាមួយនឹងដំណើរការនិងការតភ្ជាប់គណនេយ្យគមន៍រវាងពីតំបន់មួយទៅតំបន់មួយនេះពីតំបន់មួយទៅតំបន់មួយពីទីតាំងបាទតំបន់ទីតាំងលំនៅណាទីតាំងលំនៅរបស់គេនេះពីលំនៅដែលគេស្នាក់នៅទៅតំបន់ទេសចរវាមិនហើយឃើញភាពខុសគ្នានៃវប្បធម៌និងសាសនាឧទាហរណ៍វប្បធម៌សាសនាយើងឃើញថាស្រុកយើងមានជនជាតិដើមភាគតិចដូចជាមិនតិចជាង17ក្រុមឯងចឹងវាមានកវែតមានទំពូនមានក្រឹងមានចងមានចរាយមានកវែតមានភ្នងទៅអញ្ចឹងយើងឃើញថាលក្ខណៈវប្បធម៌នៃជនជាតិទាំងហ្នឹងគឺខុសគ្នាទន្ទឹមនឹងមានជនជាតិភាគតិចដូចជាអ៊ីស្លាមឬជនជាតិវៀតណាមឬជនជាតិផ្សេងទៀតនេះជនជាតិថៃជនជាតិឡាវដែលរស់នៅក្នុងប្រទេសហ្នឹងគឺមានលក្ខណៈវប្បធម៌និងសាសនាគឺខុសៗគ្នាព្រោះអ្នកខ្លះគឺមានបែបសាសនាប្រពៃណីរបស់គេរៀងខ្លួនឧទាហរណ៍ជនជាតិដើមតិចមានសាសនារបស់គេនៅក្នុងការគោរពជឿជាក់ទៅលើសាសនាខុសៗគ្នាហើយធនធានទេសចរក៏យើងឃើញមានលក្ខណៈខុសគ្នាដែរឬក៏មានទៅតាមទីតាំងភូមិសាស្ត្រខុសគ្នាដែរឧទាហរណ៍បើសិនយើងមើលទៅលើតំបន់ភ្នំធនធានទេសចរគឺសម្បូរបែបព្រៃឈើទឹកជ្រោះទឹកអីជាដើមតំបន់ទំនាបប្រកបជាសម្បូរអំពីទឹកសម្បូរអំពីប្រព័ន្ធផ្លូវទឹកដែរនេះហើយជាពិសេសគឺតកតងធនធានជលផល
ណាដែលជាចំណុចមួយក្នុងការបង្ហាញអំពីការតាក់ទាញទេសចរក្នុងការទៅទស្សនាអំពីផ្ទះអណ្តែតទឹកឬក៏ផ្ទះដែលសសរខ្ពស់ៗដើម្បីធន់ជាមួយលក្ខខណ្ឌនៃការឡើងទឹកនៅរដូវវស្សាអញ្ចឹងមួយទៀតយើងនិយាយអំពីលក្ខណៈភូមិសាស្ត្រអញ្ចឹងទីតាំងភូមិសាស្ត្រជឿទៅសំដៅទៅលើកត្តាធំដូចជាអីឋានលេខាដែលយើងនិយាយខាងដើមប្រភេទនៃទេសភាពសន្តានប្រភេទទេសភាពសន្តានវាចង់ផ្ដោតលើអីថាតើវាជាតំបន់អីតំបន់ភ្នំតំបន់ទំនាបតំបន់ជាដើមនេះហើយមានទេសភាពសន្តានរបៀបម៉េចជាតំបន់ទំនាបដូចទឹកនេះតំបន់ទំនាបវាលបាភក់ឬក៏តំបន់បឹងឬក៏តំបន់កសិកម្មជាដើមនេះនឹងអាកាសធាតុនៃតំបន់ឬក៏ប្រទេសមួយអញ្ចឹងមានថាតំបន់ឬប្រទេសមួយនឹងថាតើនៅប្រទេសមួយហ្នឹងឧទាហរណ៍ស្រុកខ្មែរយើងទទួលរបបនៃអាកាសធាតុអីអាកាសធាតុខ្យល់មូសុងណាមូសុងដែលមូសុងវាខុសគ្នារវាងអីរវាងទាំងប្រាំងនិងវស្សាអញ្ចឹងបើយើងមើលមូសុងវស្សាគឺខ្យល់បក់ពីនិរដីអញ្ចឹងកាលណាខ្យល់បក់និរដីវានាំនៅចំហាយទឹកពីសមុទ្រមកហ្នឹងតែធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាពិសេសគឺផ្នែកមកខាងនៃជួរភ្នំកវាញមានភ្លៀងធ្លាក់ច្រើនក្បែរភ្នំកវាញដោយសារតែចរន្តខ្យល់ស្ទុះឡើងលើអញ្ចឹងធ្វើឲ្យម៉េចវាធ្វើឲ្យផ្នែកខាងក្រោយនៃជួរភ្នំកវាញគឺអត់សូវមានភ្លៀងច្រើនទេដែលយើងហៅថាតំបន់ហ្វឺនផុតពីនឹងមកគឺទំនាបកដាលអញ្ចឹងទំនាបកដាលគឺមានលក្ខខណ្ឌសីតុណ្ហភាពឬក៏លក្ខខណ្ឌអាកាសធាតុភ្លៀងច្រើនហើយកម្ដៅវាប្រែប្រួលមិនសូវខុសគ្នាខ្លាំងទេរវាងតំបន់ឆ្នេរតំបន់ភ្នំនិងតំបន់ទំនាបសម្រាប់ប្រទេសយើងហើយពាក្យថាលក្ខណៈភូមិសាស្ត្រនេះយើងសំដៅទៅលើលក្ខណៈធម្មជាតិជាក់លាក់ណាមកបាត់លក្ខមួយជាក់លាក់ដែលមានទេសភាពសន្តានដូចជាអីភ្នំនៅខ្ញុំបញ្ជាក់មិញមានភ្នំមានសមុទ្រខ្សែឆ្នេរមានប្រភេទឆ្នេរផ្សេងគ្នាដូចជាឆ្នេរខ្សាច់សម្រាប់មនុស្សទៅលេងមនុស្សកម្សាន្តឆ្នេរថ្មក៏ដូចគ្នាដែរទៅលេងកម្សាន្តឆ្នេរកោងកាងសម្រាប់មើលប្រភេទរុក្ខជាតិដូចជាកោងកាងឬប្រភេទកោងកាងផ្សេងទៀតនៅក្នុងសមុទ្រនិងប្រភេទជលផលពពួកសត្វជាតិដែលមាននៅក្នុងតំបន់ហ្នឹងទន្លេយើងដឹងស្រាប់ហើយទន្លេក៏ដើរតួនាទីសំខាន់ក្នុងការផ្ដល់ទៅលើវិស័យទេសចរណ៍ជាពិសេសគឺការទស្សនាតាមទូកតាមអីពេលល្ងាចជាដើមហើយក៏ជាផ្នែកមួយក្នុងការផ្ដល់នៅធនធានជលផលសម្រាប់ភ្ញៀវទេសចរផងដែរបឹងដូចគ្នាដែរបាទបឹងក៏ដើរតួនាទីសំខាន់ផងដែរដូចទន្លេដែរព្រៃឈើក៏ជាចំណុចមួយចម្បងក្នុងការតាក់ទាញភ្ញៀវទេសចរជាពិសេសទេសចរខាងហៅថា adventure ក្រុមហៅថាសងព្រេងពេលខ្លះគាត់ផ្សងព្រេងគាត់ជិះទូកគាត់សំទោសជិះឡានពួក pick up ធំសម្រាប់ឡានផ្សងព្រេងហ្នឹងហើយនឹងម៉ូតូអីជួលដើរលេងក្នុងការពិនិត្យឬក៏តាមដានមើលអំពីព្រៃឈើឬក៏មើលអំពីសក្តានុពលធម្មជាតិព្រៃឈើដែលគាត់មិនដែលឃើញពីមុនមកទន្ទឹមនឹងបើយើងមើលលក្ខណៈភូមិសាស្ត្រធម្មជាតិនៃតំបន់មួយយើងឃើញថាវាផ្ដល់នៅលក្ខខណ្ឌសមស្របលក្ខខណ្ឌមួយដែលអាចអនុញ្ញាតឲ្យទេសចរប្លែកក្នុងការទៅទស្សនាអញ្ចឹងយើងឃើញដូចជាភ្នំនេះយើងឃើញមានតំបន់ភ្នំជាដើមឬក៏តំបន់ដែលមានទទួលរងដំណើរការរបស់សំណឹកអញ្ចឹងធ្វើមានការលិចឡើងជាសន្តានដីឆ្លាក់ផ្សេងដែលមើលទៅឃើញថាទេសភាពហ្នឹងគឺស្រស់ស្អាតសម្រាប់ភ្ញៀវទេសចរវាលំហខ្សាច់ជាដើមបាទនិងតំបន់ដីសើមបណ្ដីសើមគឺតំបន់វាលល្បាប់ដែលមានសក្តានុពលសម្រាប់ពពួកសត្វបក្សីសត្វស្លាបឧទាហរណ៍ដូចនៅលងព្រីងវាមានពពួកគ្រីលជាដើមដែលជាសក្តានុពលសម្រាប់អ្នកទៅទស្សនាមិនថាជាទេសចរបរទេសនិងទេសចរក្នុងស្រុកទេបាទកោះបណ្ដាកោះនានាណាកោះយកកោះសាយកោះរុងកោះរូងសន្លឹមអីជាដើមកោះស្ដាច់ជាដើមទន្លេយើងឃើញមានទន្លេដែលដើរតួនាទីសំខាន់ដូចខ្ញុំបង្ហាញហើយសមុទ្រនិងបឹងជាដើមមួយទៀតសត្វនិងរុក្ខជាតិអញ្ចឹងសត្វនិងរុក្ខជាតិទេសចរមួយចំនួនគឺគាត់ពិនិត្យឬគាត់ពេញចិត្តចាប់អារម្មណ៍ទៅលើការមើលរុក្ខជាតិការមើលសត្វដែលគាត់មិនសូវឃើញឧទាហរណ៍ដូចនៅសៀមរាបនេះគេបង្កើតកន្លែងឧទ្យានមេអំបៅអញ្ចឹងឧទ្យានមេអំបៅក៏ជាផ្នែកមួយនៃប្រភេទសត្វដែលគេចង់ឃើញអំពីពណ៌របស់មេអំបៅជាច្រើនណាអញ្ចឹងមានថានៅពេលដែលគេទៅលេងមួយចំនួនគេមិនដែលហៅថាបោះបង់ចោលក្នុងការទៅលេងហ្នឹងឯងពីព្រោះមានមេអំបៅភេទរុក្ខជាតិជាដើមហើយស្ថានប្រព័ន្ធវាមើលទៅលើអន្តរកម្មអញ្ចឹងយើងដឹងហើយស្ថានប្រព័ន្ធគឺអន្តរកម្មរវាងភាពរស់
ជាមួយនឹងបរិស្ថានរូបចឹងរួមមានទឹកមានខ្យល់មានដីយ៉ាងទៅហើយស្ថានភាពវាមានប្រភេទនិងទំហំខុសៗគ្នាជាច្រើនរួមមានអីគេនិយាយពីចម្រោកនិងញញហ្នឹងចម្រោកព្រៃធម្មជាតិសម្រាប់សត្វហ្នឹងសត្វមានព្រៃធម្មជាតិឬដូចជាអីដូចជាវាលស្មៅដូចជាព្រៃឈើសម្រាប់ជាទីចម្រោកពពួកសត្វព្រៃពពួករុក្ខជាតិនានាដែលគាត់ត្រូវការក្នុងការរស់រានមានជីវិតទេសភាពសន្តានបើយើងក៏លេខមើលទេសភាពសន្តានវាមានទេសភាពសន្តានសំពីលក្ខណៈមើលឃើញនៃផ្ទៃដីតំបន់មួយអញ្ចឹងលក្ខណៈមើលឃើញយើងឃើញលក្ខណៈរបៀបនេះជាទេសភាពសន្តានដូចជាទំនាបណាចលងភ្នំអីជាដើមបាទមានប្រព័ន្ធបលាយអូជាដើមសុទ្ធតែជាលក្ខណៈនៃទេសភាពសន្តានដែលយើងមើលឃើញទៅអញ្ចឹងទេសភាពសន្តានទាំងហ្នឹងរួមមានគេហៅថាលក្ខណៈភូមិសាស្ត្ររូបដូចជាអីសន្តានដីវាលំហខ្សាច់ទំនាបភ្នំភាពរស់បាទមានភាពរស់មានជីវិតដូចជារុក្ខជាតិដូចជាសត្វយើងឃើញរុក្ខជាតិមានសត្វជាដើមហើយមានធាតុមនុស្សអញ្ចឹងធាតុមនុស្សគឺនិយាយពីសកម្មភាពមនុស្សបាទសកម្មភាពមនុស្សដូចជាការធ្វើកសកម្មដូចជាការសាងសង់លំនៅឋានអីជាដើមហើយនឹងបរិស្ថានសំណង់លំនៅឋាននានាហ្នឹងហើយនឹងធាតុរូបផ្សេងៗទៀតដូចជាអីធម្មពលពន្លឺព្រះអាទិត្យជាធាតុរូបនិងកាសធាតុនិងអាកាសធាតុដែលមាននៅក្នុងលក្ខខណ្ឌតំបន់មួយជាក់លាក់ដែលមានទេសភាពសន្តានមួយដែលគេអាចមើលឃើញទៅថាមានលក្ខណៈប្លែកសន្តានដីភ្នំជាទូទៅគឺកើតឡើងដោយសារចលនាបុកគ្នាបន្តិចទៅនេះអញ្ចឹងដូចយើងបានរៀនកន្លងមកតាក់ទងជាមួយនឹងភូមិស្ថានវិទ្យាអញ្ចឹងបើយើងមើលភ្នំទាំងឡាយមិនថាភ្នំហេម៉ាឡ័យទេព្រោះភ្នំហេម៉ាឡ័យយើងដឹងហើយថាជាភ្នំដែលបុកគ្នារវាងឧបទ្វីបឥណ្ឌាជាមួយនឹងអឺរ៉ាស៊ីដែលបង្កើតឲ្យមានជាពំនឹងផ្នត់ដែលយើងហៅថាជាជួរភ្នំអញ្ចឹងយើងឃើញជួរភ្នំហេម៉ាឡ័យក៏ជាសក្តានុពលមួយសម្រាប់ទេសចរជាពិសេសគឺការឡើងភ្នំតកកពីព្រោះវាសម្បូរតកកដោយសាររយៈកម្ពស់ខ្ពស់មួយទៀតដូចជាភ្នំហ្វូជីនេះហ្វូជីនៅជប៉ុនអញ្ចឹងហ្វូជីនៅជប៉ុនក៏ជាតំបន់មួយដែលសក្តានុពលដែរដែលភ្ញៀវទេសចរគាត់លេងច្រើនជាពិសេសមានផ្កាសាកូរ៉ាមានអីនៅប្រទេសជប៉ុនគឺមកអាកាសធាតុត្រជាក់បង្គួរគឺយើងឃើញថាកើតមានច្រើននៅ Sierra Nevada Mountain អញ្ចឹងណានៅអាមេរិកយើងឃើញថាវាមានសក្តានុពលសម្រាប់ការទស្សនាទេសចរអញ្ចឹងសន្តានដីភ្នំក៏ជាលក្ខណៈមួយទាក់ទាញនៅទេសចរផងដែរភ្នំភ្លើងក៏ជាកត្តាដែរប៉ុន្តែភ្នំភ្លើងមិនមែនសំដៅទៅលើកំឡុងពេលភ្នំភ្លើងផ្ទុះមនុស្សទៅទស្សនាទេពីព្រោះម៉ាក្តៅណាស់វាអាចដល់ទៅ1200អង្សាសេនោះអញ្ចឹងវាអាចសម្រាប់អាចធ្វើយើងស្លាប់បានលាយបានដែរអញ្ចឹងបន្ទាប់ពីមានភ្នំភ្លើងផ្ទុះទៅវាមានសំណល់នៃភ្នំភ្លើងឧទាហរណ៍ដូចបឹងយក្សឡោមប្រទេសកម្ពុជាវាជាផ្នែកមួយនៃភ្នំភ្លើងវាជាប្រភេទភ្នំភ្លើងមួយដែលផ្ទុះឡើងយូរហើយបច្ចុប្បន្នវាងាប់ហើយអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយតាក់ទាញមនុស្សទៅលេងទៅងូតទឹកនៅតំបន់ភ្នំភ្លើងនឹងហើយយើងឃើញមានទេសភាពធម្មជាតិប្លែកនិងស្រស់ត្រកាលដែលធ្វើឲ្យមនុស្សគឺគាត់អាចរំសាយអារម្មណ៍នៅពេលដែលគាត់ធុញថប់នៅពេលដែលគាត់ទៅដល់តំបន់ភ្នំភ្លើងទៅណាចំពោះចលងវិញក៏ដូចគ្នាដែរអញ្ចឹងចលងយើងឃើញជាមានប្រភេទចលងផ្សេងគ្នាចំនួន3ចលងគឺមាននៅភ្នំសងខាងគេហៅថា Valley បាទ Valley ជាចលងអញ្ចឹងមានថាមានប្រព័ន្ធលំហូរគឺពិសេសទន្លេស្ទឹងជាដើមហូរកាត់អញ្ចឹងវាជាតំបន់នៃការផ្ដល់នៅការទស្សនាមានជាចម្រោកសត្វមានរុក្ខជាតិជាដើមក្នុងការដែលឲ្យមនុស្សអាចទៅទស្សនាចំណែក Canyon ជាចលងដែរចលងរវាងអីការរងសំណឹកសន្តានដីអញ្ចឹងរងសំណឹកកាន់តែខ្លាំងរងរបេចកាន់តែខ្លាំងទៅបង្កើតបានជាលំហូរអញ្ចឹងបង្កើតបានជាចលងរបៀបហ្នឹងជាទូទៅគឺកើតមាននៅលើទ្វីបដូចគ្នាតែ George អានេះ Gotch អញ្ចឹងគេនិយាយពីចលងដែរប៉ុន្តែចលងគឺសន្តានដីកាសភាគច្រើនគឺកើតឡើងដោយសារតែតំបន់សន្តានដីកាសឬសន្តានដីថ្មកបោកដែលរងរបេចណារងសំណឹកដោយទឹកភ្លៀងហើយបង្កើតបានជាចលងលំហូរបាទបែបហ្នឹងគេហៅថាជា George ចំពោះទន្លេយើងដឹងហើយជាសន្តានរបស់វារាងជាអក្សរ V ហើយភ្ជាប់ទៅនឹងសមុទ្រវាភ្ជាប់ទៅនឹងសមុទ្រព្រោះទន្លេឧទាហរណ៍ដូចទន្លេមេគង្គអញ្ចឹងវាពីទីបេឆ្លងកាត់ភូមាទីបេគឺចិនឆ្លងកាត់មកភូមាមកថៃមកឡាវកម្ពុជានិងវៀតណាមអញ្ចឹងវាមានទម្រង់បត់បែនចម្ងាយវាអាស្រ័យទៅលើប្រភពនៃទន្លេហ្នឹងមកពីណាហើយវាមានទម្រង់ជាអក្សរ V ហ្នឹងហើយជាទូទៅចុងបញ្ចប់ទៅជាប់ជាមួយនឹងសមុទ្រនៅតំបន់ដីសណ្ដហើយវាក៏ជាសក្តានុពលមួយក្នុងការធ្វើដំណើរទេសចរតាមប្រព័ន្ធទន្លេដែរដែលហៅថាជាកប៉ាល់ទេសចរដូចស្រុកយើងឃើញមាននៅកំពង់ចាមភាសាឃើញមានកប៉ាល់ទេសចរដែរ
ហើយនៅភ្នំពេញក៏ឃើញមានអាសាឃើញមានកបាទេសចរក្នុងការទស្សនាតាមរយៈការធ្វើដំណើរដោយទឹកតាមប្រព័ន្ធលំហូរទន្លេចំពោះទន្លេទឹកកកវិញជាទូទៅគឺមាននៅតំបន់អាកាសធាតុត្រជាក់និងត្រជាក់បង្គួរហើយក៏អាចមានដែរនៅតំបន់អាកាសធាតុក្តៅដូចតំបន់ត្រូពិកក៏ប៉ុន្តែវាមានតែនៅរយៈកម្ពស់ខ្ពស់ទេដោយកម្ពស់ភ្នំខ្ពស់ដោយជួរភ្នំហិមាល័យគឺមានទឹកកកមានផែនទឹកកកនៅពេលរលាយបង្កើតបានជាលំហូរទន្លេទឹកកកប៉ុន្តែលំហូរទន្លេទឹកកកនេះមនុស្សមិនអាចទៅលេងនៅកំឡុងពេលវាមានលំហូរទេវាអាចតែអញ្ចឹងគេលេងនៅពេលណានៅពេលដែលវាមិនមានលំហូរអញ្ចឹងមានថាកកអីគេអាចទៅទស្សនាហើយក៏ជាតំបន់មួយដែលមានសក្តានុពលជាពិសេសគឺអ្នកដែលគាត់រស់នៅតំបន់អាកាសធាតុក្តៅហើយចង់ឃើញហើយទម្រង់នៃទន្លេទឹកកកវាមានជាទម្រង់អក្សរ U បាទចុងក្រោយនៃមេរៀននេះគឺសំណួរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវឆ្លើយសំណួរនេះដែរបាទហើយយើងឆ្លើយដោយរៀងខ្លួនបន្ទាប់ពីឆ្លើយហើយត្រូវបញ្ជូនសំណួរមកឲ្យខ្ញុំវិញណាអញ្ចឹងយើងមើលសំណួរមានប្រមាណសំណួរនេះថាតើលក្ខណៈភូមិសាស្ត្រដែលតាក់ទាញអ្នកទេសចរដូចជាភ្នំភ្លើងនិងវាលខ្សាច់ណាតើលក្ខណៈតាក់ទាញទេសចរដូចជាភ្នំភ្លើងវាលខ្សាច់តើអ្នកគិតថាប្រភេទអ្នកទេសចរណាខ្លះចូលចិត្តលក្ខណៈភូមិសាស្ត្រភ្នំភ្លើងនិងវាលខ្សាច់ឃើញទេអញ្ចឹងចូលចិត្តភ្នំភ្លើងវាលខ្សាច់ឲ្យយើងនិយាយខាងលើហ្នឹងតើពួកគេនឹងធ្វើសកម្មភាពអ្វីខ្លះនៅពេលដែលគាត់ទៅតំបន់ភ្នំភ្លើងឬក៏តំបន់វាលលំហខ្សាច់បាទអញ្ចឹងយើងអាចមើលឆ្លើយនឹងសំណួរទាំងហ្នឹងហើយនឹងបញ្ជូនមកខ្ញុំវិញបាទអរគុណ